បាទជាដំបូងក៏សូមស្វាគមន៍ជាមួយនឹងព័ត៌មានកីឡាជាតិរបស់យើងដូចតទៅបាទគឺការប្រកួតបាទជម្រុះខ្សែក្រវ៉ាត់រួមទាំងមិត្តភាពអន្តរជាតិក្នុងកម្មវិធីអ្នកតស៊ូគុណខ្មែរដំណើរឆ្ពោះទៅតាមបណ្ដាខេត្តរដូវកាលទី2ខេត្តបាត់ដំបងមានអ្នកគ្រប់គ្រងច្រើនកកកទូចោលយុបដកថយតែអ្នកគ្រប់គ្រងបណ្ដាខេត្តបាត់ដំបងសម្រុកមកចូលរួមទស្សនាការប្រកួតបណ្ដាកម្មវិធីអ្នកតស៊ូគុណខ្មែរគូជុលដំណើរឆ្ពោះទៅតាមខេត្តបាទគឺដែលមានការរៀបចំឡើងនៅទីរួមខេត្តបាត់ដំបងកាលពីថ្ងៃសៅរ៍ទី15ខែកុម្ភៈឆ្នាំ2020នេះដែលមានការប្រកួតជម្រុះខ្សែក្រវ៉ាត់និងការប្រកួតមិត្តភាពអន្តរជាតិបើការប្រកួតជម្រុះខ្សែក្រវ៉ាត់ចំនួន2គូបានរកឃើញបេក្ខភាពដែលត្រូវមកប្រកួតនៅរាជធានីភ្នំពេញជាបន្តទៀតដោយក្នុងនោះមានគូខ្សែក្រវ៉ាត់ទី1កីឡាករសនរាគីមមកពីក្លឹបរាហូកីឡាខេត្តបាត់ដំបងបានយកឈ្នះពិន្ទុលើកីឡាករជំនុករបស់ក្លឹបរស្មីភូមិគៀបខេត្តបន្ទាយមានជ័យបន្ទាប់ពីពួកគេតស៊ូគ្នាចំនួន3ទឹកពេញហើយចំណែកគូខ្សែក្រវ៉ាត់ទី2កីឡាករវ៉ាន់វឿនបានផ្ដួលសេះប្អូនហេងសុភ័ក្រក្នុងទឹកទី2ដើម្បីឡើងទៅវគ្គបន្តបានសម្រេចនិងទទួលបានប្រាក់ឧបត្ថម្ភចំនួន2លានរៀលពីក្រុមហ៊ុនគូជុលដូចនេះមានន័យថាបេក្ខភាពខ្សែក្រវ៉ាត់ក្នុងមណ្ឌលខេត្តបាត់ដំបងរួមមានសនរាគីមនិងវ៉ាន់វឿនគណៈកំពង់ចាមមានបើសង្ឃឹមនិងឡុងរ៉ាមីដែលត្រូវឡើងមកប្រកួតនៅវគ្គ8អ្នកចុងក្រោយមកក្នុងថ្ងៃនោះដែរក្រៅពីការប្រកួតជម្រុះខ្សែក្រវ៉ាត់ក៏មានបានអ្នកតស៊ូគុណខ្មែរគូជុលដំណើរឆ្ពោះទៅតាមបណ្ដាខេត្តរដូវកាលទី2មានការប្រកួតគូអន្តរជាតិចំនួន2គូយ៉ាងជក់ចិត្តផងដែរបានអ្នកលេងកែងផលសុភ័ណ្ឌត្រូវតតាំងជាមួយនឹងជើងខ្លាំងរបស់ប្រទេសថៃយອດវ៉ាន់ឌីក្នុងជំនួបលើកទី3បន្ទាប់ពីគុណខ្មែរចាញ់2ដងកន្លងមកការប្រកួតនៅលើកទី1បាទរហូតដល់ទឹកទី5ពួកគេទាំង2នាក់សុទ្ធតែបានធ្វើបានល្អហើយគុណខ្មែរភាគច្រើនចេញកណ្ដាប់ដៃនិងកែងបានច្រើនគណៈកីឡាករថៃភាគច្រើនប្រើជង្គង់និងការចាប់ផ្ដួលលទ្ធផលប្រផេះប្រផាយរបស់ចៅក្រមបានផ្ដល់ឲ្យគុណខ្មែរឈ្នះដោយពិន្ទុមិនឯកច្ឆន្ទ3ទល់នឹង2ធ្វើឲ្យផលសម្ផនសងសឹកបានសម្រេចនិងទទួលបានទឹកប្រាក់ឧបត្ថម្ភបន្ថែម2លានរៀលពីក្រុមហ៊ុនគូជុលផងដែរគូអន្តរជាតិចុងក្រោយបាទជាបាទពិតជាធ្វើឲ្យបងប្អូនបាទអ្នកខេត្តបាត់ដំបងខកចិត្តនោះជាជំនួបរវាងកែងពិឃាតធឿនធីរ៉ាប៉ះជាមួយនឹងអ្នកបដាលថៃម៉ាណាវថងបាទដោយធ្លាប់មានបាត់ពិសោធន៍ជួបគ្នាកន្លងមកពួកគេមិនសូវបាទស្ទាបស្ទង់ជាមួយគ្នានោះទេដោយចាប់ផ្ដើមតតាំងគ្នាតាំងពីទឹកទី1ដល់តែម្ដងហើយការប្រកួតបាន2ទឹកធឿនធីរ៉ាធ្វើបានយ៉ាងល្អតាមរយៈការប្រៅកែងនឹងទាត់ជាដើមបាទប៉ុន្តែចូលដល់ទឹកទី3រឿងអាក្រក់ក៏បានកើតឡើងចំពោះធឿនធីរ៉ាបន្ទាប់ពីការចូលបាទប្រៅកែងហើយត្រូវកីឡាករថៃបាទគឺលើកកែងទប់ប៉ះច្រមុះរបស់ខ្លួនបាទយ៉ាងធ្ងន់ធ្ងរគ្រូពេទ្យបានសម្រេចបញ្ឈប់ការប្រកួតតែម្ដងដូចនេះជ័យជំនះនឹងប្រាក់ឧបត្ថម្ភទៅលើកីឡាករថៃតែម្ដងកម្មវិធីអ្នកតស៊ូគុណខ្មែរគូជុលដំណើរឆ្ពោះទៅតាមបណ្ដាខេត្តរដូវកាលទី2នឹងធ្វើឡើងតាមបាទមណ្ឌលខេត្តសៀមរាបនិងកំពង់ធំជាបន្តទៀតដើម្បីស្វែងរកបេក្ខភាពខ្សែក្រវ៉ាត់ដែលមានប្រាក់រង្វាន់5000ដុល្លារ